មុនព្រះសង្ឃសោតមុនបោះព្រំស្ពានឬស័យកែវសំសិក្តិសុកនឹងបញ្ជាគ្រូធនៈទៅទៀតរាជធានីភ្នំពេញក្រុមហ៊ុនអូសេតនិងអាញាធោខាន់ឬស័យកែវការពិព្រឹកថ្ងៃទី23ខែមករឆ្នាំ2024នេះ បាននិមមព្រះសង្ឃចំនួន4អង្គនិងតាអាចារ្យ2នាក់ដើម្បីរៀបចំសែនព្រេនសោតមុនបោះព្រំស្ពានខ្សែកាប់ឬសិយកែវសុំសេចក្តីសុខបញ្ជាស្នើគ루ថ្នាក់ទៅនិងឧទ្ទិសកុសលជូនវិញ្ញាណខានជន់រងគ្រូចំនួន4នាក់ដែលបានស្លាកົບនៅក្នុងគ루ថ្នាក់ច្រាចរកាលពីយប់ថ្ងៃទី20ខែមករាឲ្យទៅកាន់សុភិភព ពីទីនេះបានរៀបចំឡើងនៅក្រោមស្ពានអាកាសឬសិយាកែវដែលស្ថិតនៅសង្កាត់ឬសិយាកែវខណ្ឌឬសិយាកែវដែលជាកន្លែងកើតមានគ្រោះថ្នាក់ដោយមានការអញ្ជើញចូលរួមពីដំណាងក្រុមហ៊ុនអូសេតនិងលោកឯកខុនឌឿនអភិបាលខណ្ឌឬសិយាកែវ តាមព័រមៀនឲ្យដឹងថានៅព្រឹកនោះបានរៀបចំឡើងដោយមានការសែនព្រេនដល់អ្នកតាម្ចាស់ទឹកម្ចាស់ដីនិងទេវតាថែរក្សាទឹកដីដោយមានជ្រូកខ្វាយនិងភេសជ្ជៈដើម្បីសេចក្តីសុខបញ្ជាសក្កលក្នុងគ្រប់ប្រភេទគុំឲ្យកើតមានទៅទៀតបន្ទាប់ពីសោតមុនសែនព្រេនរួចព្រះសង្ឃនិងតាអាចារ្យក៏បានសោតមុនដើរប្រោះព្រំតាមដងផ្លូវក្រោមស្ពាននិងលើស្ពានខ្សែកាបជុំវិញកន្លែងកើតហេតុដើម្បីសុំសេចក្តីសុខនិងឧទ្ទិសកុសលជូនដល់ជូនរងគ្រូចំនួន4នាក់ ដែលបានស្លាប់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍កាលពីវេលាក្បាលប្រឡប់ថ្ងៃទី20ខែមករាឆ្នាំ2024កន្លងគួរបញ្ជាក់ថាកាលពីវេលាម៉ោងប្រមាណ6:40នាទីក្បាលប្រឡប់ថ្ងៃទី20ខែមករាឆ្នាំ2024រົດយន្ត Mazda Ford Ranger ពោះស្ពាក់ផ្លាកលេខភ្នំពេញ 2A55854 បើកបោះឈ្មោះនាងសមអូនភេទប្រុស ជាមន្ត្រីគយមានទីលំនៅផ្ទះលេខ40អផ្លូវលេខ214សង្កាត់ច្រាំងចម្រេះ1ខណ្ឌរិស័យកៅបានបើកបកក្នុងស្ថានភាពស្រវឹងចោះទៅលើស្ពានខ្សែកាបរិស័យកៅបុករះយានយន្តឈប់ストបបណ្ដាលឲ្យមនុស្សស្លាប់4នាក់រងរបួសធ្ងន់0 3នាក់និងរបួសស្រាល0 1នាក់និងបណ្ដាលឲ្យរថយន្តចំនួន0 2គ្រឿងរថយន្ត Mazda Lexus 200 រដ្ឋជនមាក់ធឿលតាវីតនឹងម៉ូតូចំនួន04គ្រឿងបានរងការខូចខាតបន្ទាប់ពីគ្រោះថ្នាក់អ្នកបើកបរស្ថិតនៅក្នុងស្ថានភាពស្រវឹងមានអត្រាជាតិអាកុល0.59មីលីក្រាមក្នុង1លីត្រខ្យល់ត្រូវបានសម្បត្តិការឃាត់ខ្លួនបញ្ជូនទៅកាន់សាឡាដំបងរាជធានីភ្នំពេញការិយាល័យរសៀលថ្ងៃទី22ខែមកឆ្នាំ2024ដើម្បីចាត់ការតាមនីតិវិធី